ប្រិយមិត្តជនខាងក្រោយខ្នងខ្ញុំបានបានជនគ្រោះដែលបានស្លាប់បាត់បង់ជីវិតដោយសារតែករណីជនបាទដូចជាមួយគ្រឿងដែលបានបុករះជាបន្តបន្ទាប់បណ្ដាលឲ្យជនគ្រោះរួមទាំងម៉ូតូកង់បីជាបាទដើមឈើម៉ូតូដែលរងការខូចខាតនៅតាមបណ្ដោយផ្លូវនរោត្តមនេះហើយសពជនគ្រោះនេះត្រូវបានក្រុមបាទទំនប់កថាសឲ្យដើម្បីរងចាំក្រុមគ្រួសារសាច់ញាតិយកបាទយកទៅប្រមូលទៅតាមប្រពៃណីហើយនេះគឺជាករណីគ្រោះថ្នាក់ចរាចរណ៍គួរឲ្យរំភើបមួយដែលកើតឡើងនៅក្នុងរាជធានីភ្នំពេញបាទទាំងថ្ងៃតែម្ដងបងប្អូនបាទដែលតាមដាននៅរាល់ការផ្សាយរាល់ព័ត៌មានតនការអង្គភាពសារព័ត៌មានទីបាទទី2ស្វីសូមបងប្អូនតាមដានទស្សនាអស់គ្នា បងអត់អី បាទឃើញហើយទស្សនវិជ្ជានៃរូបភាពនៃការបាត់បង់បាទក្រុមប្រសាសាច់ញាតិប្រិមត្តជននេះគឺជាទស្សនវិជ្ជានៃរូបភាពកូនស្រីដូចជាបាទភរិយាបានមកដល់ទីតាំងកន្លែងកើតហេតុដែលมันអាចទទួលយកបាននៅការបាត់បង់បាទប្តីជាទីស្រឡាញ់ឪពុកជាទីស្រឡាញ់បងប្អូនជន ខ្ញុំតែមិនដឹងហ្នឹងគេកូនខ្ញុំមើលព័ត៌មាន មើលព័ត៌មាន ចាបាទតែមិនដឹងទេឃើញដែរតែអូសចោលអត់ចង់មើលដល់ពេលហើយកូនខ្ញុំវាមើលវាទេមកខ្ញុំមុននឹងតិចទេចាខ្ញុំអត់ដឹងទេខ្ញុំទេចូលទូរស័ព្ទគាត់តែគាត់លើកខ្ញុំអត់ដឹងគាត់មានបញ្ហា បាទប្រិមត្តជនករណីគ្រោះថ្នាក់ចរាចរណ៍ដែលគួររន្ធត់ដែលបុករះបាទជាបន្តបន្ទាប់រហូតដល់ដើមឈើមួយដើមបាទម៉ូតូឡើងខ្ទេចបាទដែលស្ថិតនៅតាមបណ្ដោយផ្លូវនរោត្តមសង្កាត់បាតលាប្រសាខណ្ឌចកាមូនបាទរាជធានីភ្នំពេញបាទនេះគឺជាម៉ូតូកង់3ឥណ្ឌាប៉ុស្តិ៍ស្អាតមួយគ្រឿងដែលម្ចាស់ត្រូវបានស្លាប់បាត់បង់ជីវិតនៅទីតាំងកន្លែងកើតហេតុហើយក៏មានការកកស្ទះចរាចរណ៍ផងដែរបងប្អូនឃើញទិដ្ឋភាពរូបភាពហើយបាទជំរាបសួរបងសុំសុំម៉ាត់បងមុនដំបូងករណីគ្រោះថ្នាក់ចរាចរណ៍បងបានបើកម៉ូតូកង់3ពីណាមកណាវិញបង ខ្ញុំចេញពីតួមុខអគារព្រឹម បាទបាទបាទ ចិត្តចិត្ត ABA បាទបាទបាទ បើចេញកាច់មកគាត់ចោះមកពីនោះខ្ញុំចេញចេះដល់ពេលខ្ញុំចេញផុតមកដល់ខាងនេះហើយបុកភឹងពីក្រោយទៅដល់បុកហើយប៉ះហើយគាត់រត់រត់មកបានមកប៉ះតកិច្ចនេះតតមកទៀត បានន័យថារថយន្តផាន់បងជាមួយនឹងម៉ូតូកង់3ផ្អាំគឺគាត់ធ្វើគឺធ្វើដំណើរត្រប់ទិសនេះទេ បាទបាទបាទ ហើយគាត់បុកម៉ូតូកង់3ផ្អាំបងពីក្រោយ បាទ ពីក្រោយហើយគាត់អត់ឈប់ទេ គាត់បើករត់បុក បើករត់ គាត់ប៉ះភឹងបើផាសអាប់កលាប់ភ្លាមគាត់រត់ប្រយ គាត់បើរត់តែម្ដង បាទរត់មកបានមកប៉ះបុកផាសអាប់មួយទៀតមកតង់តំណោះហើយបានមកប៉ះគេបុកស្លាប់ថែមទៀតតមកនេះ អូអូអូបន្តបន្តមកទៀត បាទបាទបាទ ហើយម៉ូតូកង់3ផ្អាំបងនៅមុខនោះហើយ នៅចុងចុះពីស្ពានអាកាសមក អញ្ចឹង បាទនៅនោះនៅស្ពានចិត្តស្ពាន ចង់មិនថាបុកតាំងពីនៅគល់ស្ពានអាកាសនោះមក បាទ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  ចង់បុកតាំងពីគល់ស្ពានអាកាសមកគាត់អត់ឈប់ទេ អត់ឆប់ទេ គាត់បន្តមកបុកកង់3ផ្អាំនៅមុខនេះមួយទៀត បាទបាទ ហើយមកមកប៉ះកង់3ផ្អាំ ជាមួយម៉ូតូបាទបាទបាទ បណ្ដាលស្លាប់បាត់បង់ជីវិតនៅកន្លែងកើតហេតុហ្នឹងហើយ បាទទៅគាត់ថាពីនោះមកខ្ញុំអត់បានដឹងថាហេតុការណ៍មិនទេព្រោះខ្ញុំរត់មកតាមដែរ បាទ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  គាត់ដឹងមកដល់នេះដឹងថាប៉ះឲ្យស្លាប់ថែមទៀតរបួសបានឡានឆប់ អូអូបានន័យថាគាត់បុកចឹងន័យថាគាត់បុករះជាបន្តបន្ទាប់ បាទ គាត់អត់ឈប់ទេ បាទ អាពេលប៉ះភ្លាមៗក៏គាត់អត់ឈប់ដែរ អត់ឆប់ទេ គាត់នៅ ប៉ះ តែបន្ត ភ្លាមអត់ រហូត ប៉ះភ្លាមអត់ឆប់ទេគាត់រត់រត់មករហូតដល់គាត់មកបុកជាមួយអត់ឆប់ងាក់តនេះបានចាប់ជាប់នៅនឹងបាន ស្អីបងបង ប្រុសប្រុសប្រុស អាយុប្រហែលប៉ុន្មានបងអាចស្មាន ចំណាស់ដែរខ្ញុំបានថតរូបគាត់បន្តិច អញ្ចឹ ដែរ ងម៉ានអ្នកបង តែម្នាក់ឯងទេគាត់ចាស់ ដែរ បាទ ហើយក្នុងស្ថានភាពបងអាចសន្និដ្ឋានថាកងឡើងគាត់របៀបហ្នឹងបងបានគាត់ មុខគាត់រាងក្រហមដែរតែគាត់ខ្ញុំអត់អាចបាទមុខរាងក្រហមតែខ្ញុំអត់អាចគាត់មកអត់ទៅអត់អាចថាគាត់ស្វឹងបានក៏ពិបាកដែរព្រោះអីខ្ញុំអត់អាចចោតគាត់បានទេ បាទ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  តែគាត់ដឹងថាមុខគាត់រាងក្រហម បាទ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 អញ្ចឹងបានន័យថាបុកបងហ្នឹងតាំងពីស្ពានអាកាសបាទ បាទបាទស្វាកាបាទឆ្នាំមក ប៉ុន្តែគាត់អត់ឈប់ទេ អត់ឈប់ទេបង នៅតែបន្ត បាទ បើករថយន្តមក បាទ ហើយក្នុងលបឿនអាពេលប៉ះភ្លាមៗគាត់បើកលឿនមួយយ៉ាង លឿនបងលឿននេះមុខ បើកលឿនយកតែម្ដង បាទ អូ មុខគាត់ អូដល់ដំណាក់កាលដែលគាត់មកឈប់ឡើងចំណុចទីតាំងដែលគាត់មិនអាចទៅមុខរួច បាទបាទ ឈប់ បាទឈប់ហើយក៏មានប៉ូលីសនាំទៅបណ្ដោយ បាទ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 អរគុណច្រើនបាទបាទបាទនេះគឺជាព័ត៌មានបាទធំនៅទីតាំងកន្លែងកើតហេតុព័ត៌មាននៅកន្លែងកើតហេតុមុនដំបូងអូនបានទទួលឃើញរូបភាពរថយន្តនោះក៏បើករបៀបយ៉ាងម៉េចអូនបានបុកប៉ះជាមួយនឹងកង់3រះផងបណ្ដាលមនុស្សស្លាប់បាត់បង់ជីវិតបង ហើយគាត់បុករះតាមពីពលស្ពាននោះមកហើយបង បាទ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  ម្ចាស់អាសាហ្នឹងបាក់ជើងបែកក្បាល ម្ចាស់ពោធិ៍សាត់ដែលក្លាប់នេះ បាទបាទ បាក់ជើងនិងបែកក្បាល បាទបាទ ហើយចុះអ្នកស្លាប់នោះអូនអ្នកស្លាប់នោះ ស្លាប់ហ្នឹងត្រូវក្បាលខ្លាំងដូចបែកក្បាលហូរឈាម អ្នកស្លាប់ហ្នឹងគាត់អ្នកបើកម៉ូតូពោធិ៍សាត់ដែរអត់ទេមើលអូន អាសាប់ដែរបង មុនដំបូងអូនអូនអាចមានឃើញរូបភាពរថយន្តបើកលឿនឬមួយយ៉ាងម៉េចអូន អូអត់បានឃើញមកបានខ្ញុំឮតែសលេង អញ្ចឹងអូនណា លេងបាទបាទបាទ ហើយអូនឃើញតកងរថយន្តគេធ្វើការគាត់បានទេអូន បាទខត់បានហើយខត់ គាត់បានទេ គាត់នៅក្នុងរថយន្តតែម្ដងអត់ ស្អីបងអូនតកងរថយន្ត ប្រុសប្រុសប្រុសហើយទាំងចំណាស់ហើយ គ្នាប៉ុន្មានអ្នក តែឯងឃើញ តែឯងណា បាទឃើញ ហើយ ក្នុងដែរ អូនឃើញតកងរថយន្តគាត់ស្ថានភាពគាត់របៀបយ៉ាងម៉េចណាអូនពេលឡើយ ស្វឹងហើយស្វឹង យើងក៏សន្និដ្ឋានថាប្រហែលជាប៉ុននេះណោះណាអឥឡូវស្លាប់ម្នាក់នៅកន្លែងកើតហេតុ ស្លាប់ម្នាក់ ម្នាក់ទៅណាអូ OK OK អរគុណច្រើនបងប្អូនប្រិយមិត្តជនបាទទស្សនវិជ្ជានៃការបុករះនេះបាទគឺច្រើនគ្រឿងទាំងម៉ូតូប៉ុស្អាប់ទាំងម៉ូតូទាំងរថយន្តបាទពឹសមួយគ្រឿងដែរដែលរងការខូចខាតតែខាងក្រោយបងប្អូនឃើញនេះបាទយើងមិនទាន់ដឹងថាការបើកបោលបឿនប៉ុណ្ណាទេបាទតែបង្កគ្រោះថ្នាក់ចរាចរណ៍នៅទីតាំងកន្លែងកើតហេតុនេះបងប្អូនឃើញហើយបំណែកនៃរថយន្តនិងកញ្ចក់ទូរួមជាមួយរថយន្តបង្កដែលបុកគៀបជាប់ជាមួយនឹងមែកឈើมันអាចធ្វើដំណើរទៅមុខបានបាទហើយជាមួយនឹងម៉ូតូកំពង់ស៊ីម៉ាំងបាទវារថយន្តបំណែករថយន្តបាទគឺរងការខូចខាតធ្លាក់ជាបំណែកបាទនៅទីតាំងកន្លែងកើតហេតុបងប្អូនឃើញនេះបាទហើយម៉ូតូមួយគ្រឿងបាទដែលរងការខូចខាតទាំងស្រុងបាទបងប្អូនឃើញនេះខ្ទេចអស់តែម្ដងបាទនៅទីតាំងកន្លែងកើតហេតុបាទម៉ូតូមួយគ្រឿងក៏ដូចជាដើមឈើបាទដាច់រនុករណែលនៅចំទីតាំងកន្លែងកើតហេតុបងប្អូនឃើញបាទគួររន្ធត់មែនទែនបាទគ្រោះថ្នាក់ចរាចរណ៍ដែលកើតឡើងនៅតាមបណ្ដោយផ្លូវនរោត្តមនេះបាទប្រិយមិត្តជនឃើញថាទស្សនវិជ្ជារូបភាពដែលខ្ញុំបាទផលវិធីទុកដិតជាព័ត៌មានតនការនៅទីតាំងកន្លែងកើតហេតុឲ្យក៏បានធ្វើបទសម្ភាសជាមួយបងប្រុសដែលជាម្ចាស់កង់3ឥណ្ឌាមុនដំបូងបំផុតដែលបានរថយន្តគ្រឿងនៅខាងក្រោយខ្នងតុបាននេះបុកប៉ះជាមួយនឹងម៉ូតូកង់3ឥណ្ឌារបស់គាត់ខណៈពេលធ្វើដំណើរគាត់គឺហើយមិនព្រមឈប់ធ្វើការដោះស្រាយទេបែរជាបើករថយន្តក្នុងល្បឿនលឿនដើម្បីគេចពីទីតាំងកន្លែងកើតហេតុបានមកបុកប៉ះជាមួយនឹងកង់3ឥណ្ឌាមួយគ្រឿងទៀតហើយកូរ៉េចង្កូលរះទៅបុកនឹងកង់3ឥណ្ឌាមួយគ្រឿងទៀតបណ្ដាលឲ្យមានជនរងគ្រោះស្លាប់បាត់បង់ជីវិតនៅទីតាំងកន្លែងកើតហេតុហើយជ្រុលមកបុកនឹងបកលឿនតាមធ្វើបាទចំនួនពីរដើមដែលបាក់រលំនៅទីតាំងកន្លែងកើតហេតុដែលជាករណីមួយបាទគួរឲ្យរន្ធត់គឺជាករណីគ្រោះថ្នាក់ចរាចរណ៍នៅតាមបណ្ដោយផ្លូវបាទនរោត្តមបាទសង្កាត់ទលាសាក់ខណ្ឌចំការមរាជធានីភ្នំពេញនៅថ្ងៃទី15ខែឧសភាឆ្នាំ2025បងប្អូនទស្សនវិជ្ជាបាទនេះជាជនរួមជាប់ជាមួយនឹងនៅទីតាំងកន្លែងកើតហេតុ ផលិតផលថ្មីរបស់ JBL ឆ្នាំ2025បានមកដល់ហើយ JBL Charge 6 JBL Flip 7និង JBL Party Box Encore 2លោកអ្នកអាចស្វែងរកផលិតផលថ្មីទាំងនេះបាននៅគ្រប់បណ្ដាសាខា Nano Sound ទូទាំងប្រទេសឬបញ្ជាទិញតាមរយៈ app NTH Mall Ycam អ៊ីនធឺណិតជម្រើសដ៏ពេញនិយមសម្រាប់គេហដ្ឋាននិងអាជីវកម្មគ្រប់ប្រភេទទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ។